ៈពេល2ថ្ងៃគឺថ្ងៃ11 12ម្សិលមិញបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងជាប់គ្នារយៈពេលប្រមាណថ្ងៃកន្លងមកនេះនៅក្នុងតំបន់ជួរភ្នំក្រវាញបានធ្វើឲ្យដងស្ទឹងពោធិ៍សាត់គឺកម្ពស់ទឹកនោះគឺហក់ឡើងខ្លាំងតាមសេចក្តីរាយការណ៍របស់លោកកែវវ័យដែលជាប្រធានមន្ទីរធនធានទឹកនិងអតុនិយមខេត្តពោធិ៍សាត់បានឲ្យដឹងថាមកដល់ម៉ោង11ថ្ងៃទី12ខែសីហាម្សិលមិញគឺស្ថានភាពទឹកមានកម្ពស់គឺនៅស្រុកភ្នំក្រវាញមានកម្ពស់ 4.42 សង់ទីម៉ែត្រកម្ពស់ប្រុងប្រយ័ត្នគឺ6ម៉ែត្រនៅក្រុងពោធិ៍សាត់កម្ពស់ 4.58 ម៉ែត្រកម្ពស់ប្រុងប្រយ័ត្នគឺ5ម៉ែត្រនៅឯស្រុកវាលវែងលោកហេងសុភាណាអភិបាលស្រុកបានរាយការណ៍ថាមកដល់ម៉ោង 11:49 នាទីព្រឹកថ្ងៃ12ម្សិលមិញអាកាសធាតុនៅតំបន់នោះមេឃម្ដងរាំងម្ដងភ្លៀងមានកម្រិតមធ្យមចំណែកឯស្ទឹងប្រម៉ោយវិញស្ថានភាពទឹកស្រកកន្លះច្រាំងហើយសូមបញ្ជាក់ថាមកដល់ពេលនេះកម្ពស់ទឹកដងស្ទឹងក្រុងពោធិ៍សាត់មានស្ថានភាពបន្តឡើងប៉ុន្តែមិនទាន់បង្កដល់ផលប៉ះពាល់ដល់ផលដំណាំនិងលំនៅឋានរបស់ប្រជាពលរដ្ឋនោះទេបើទោះបីជាបែបនេះក្តីនៅរសៀលថ្ងៃទី12ម្សិលមិញលោកប្រធានមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តបានចេញសេចក្តីជូនដំណឹងលេខ176សជណចូលថ្ងៃទី12ខែសីហាឆ្នាំ2019ជម្រាបដល់សាធារណជននិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជាពិសេសបងប្អូនប្រជាពលរដ្ឋក្នុងក្រមក្រសាពិសេសបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយមាត់ស្ទឹងសូមបង្កើនការប្រុងប្រយ័ត្នចំពោះកូនចៅនិងទ្រព្យសម្បត្តិនានាខណៈពេលដែលស្ថានភាពចំនួនទឹកភ្លៀងនៅបន្តកើនឡើងជាលំដាប់ដែលអាចកើនឡើងដល់កម្រិតមួយដែលត្រូវប្រកាសអាសន្ននេះគឺជាស្ថានភាពនិងរបាយការណ៍ដែលយើងបានបញ្ជាក់ជូននៅវេលាម៉ោងប្រមាណជា11ព្រឹកថ្ងៃទី12ម្សិលមិញហើយរហូតមកដល់ល្ងាចវេលាម៉ោងប្រមាណជា7:06យើងក៏បានអាប់ដេតនៅស្ថានភាពបន្តទៀតដែលមានការវិវត្តគឺទីមួយនោះខ្ញុំបាទសូមជម្រាបជូននៅក្នុងទឹកស្ទឹងនៃខេត្តពោធិ៍សាត់ស្ទឹងពោធិ៍សាត់នេះគឺស្រុកក្រវាញគឺមាន 4.51 ដែលក៏កម្ពស់ទឹកដែលត្រូវប្រុងប្រយ័ត្ននោះគឺមាន6ម៉ែត្រដូច្នេះយើងនៅសល់ប្រមាណជា7-2ម៉ែត្រទៀត